មកដើមបាញ់បាន8គ្រាប់ហើយបាញ់ទៅលឿនខ្លាំងស្អាតហើយខ្ពស់គួរសមដូចបានឃើញនៅក្នុងវីដេអូនឹងអញ្ចឹងរបៀបបាញ់គឺយើងចង់បិឈរទៅលើបើមិនជាយើងមានកំពុងដែកយើងសូកក្នុងកំពុងដែកបាញ់ទៅលើបើយើងមានទ្រុងដែកយើងចង់ទៅហើយបើយើងមានបកគោលអ្វីមួយយើងអាចចង់ចាប់បកគោលបិឈរទៅលើទៅបើមិនជាយើងអត់ហ៊ានកាន់ហើយបាញ់ទីឃ្លាតពីមនុស្សតិចទៅកុំឲ្យនៅជិតជិតនឹងឯឡាយឡូមានគ្រោះណាស់អីចឹងណាយើងបាញ់ឃ្លាតពីមនុស្សទៅការឃ្លាតពីកន្លែងដែលយើងលេងហ្នឹងទៅបើថាយើងបាញ់ជិតហ្នឹងយើងមានឧបករណ៍ក្នុងការបាញ់រៀប